នេះគឺជាប្រទេសកូរ៉េខាងជើងដែលជាប្រទេសមួយដែលមានគុណធម៌ជាងគេបំផុតនៅក្នុងលោកហើយនេះគឺជា admin ចំណែក admin នេះគឺជាអ្នកអូខេ that's right ហើយនៅថ្ងៃនេះ admin នឹងនាំអ្នកទាំងអស់គ្នាទៅលេងប្រទេសកូរ៉េខាងជើងជាមួយនឹងគ្នាអូខេចង់ទៅអត់បើមិនចង់ទៅក៏ admin ត្រូវតែនាំទៅដែរប៉ុន្តែមុននឹងយើងទៅលេងប្រទេសនេះបានយើងត្រូវតែរៀបចំខ្លួនដូចជាមុនដឹងពីច្បាប់ដ៏សិនតឹងរឹងជាមុនសិនជាដំបូងបើសិនបើមានប្រិមិត្តយើងខ្លះជាជនជាតិអាមេរិកឬក៏កូរ៉េខាងត្បូងឯនឹងវារៀងពិបាកនឹងមកដើរលេងនៅក្នុងប្រទេសនេះបន្តិចហើយលោកតាតានាក់មានការប្រងព្រៀងជាលក្ខណៈពិសេសមួយពីរដ្ឋាភិបាលសងខាងទើបអ្នកអាចមកដើរលេងជាមួយនឹងអេដមីនបានអញ្ចឹងអេដមីនសូមជួយរំសោកស្ដាយផងព្រោះថាបរិសម្នាក់នេះគឺគាត់មិនសូវជាចូលចិត្តប្រទេសរបស់អ្នកឡើយអញ្ចឹងអេដមីនសង្ឃឹមថាแฟนៗរបស់អេដមីនទាំងអស់នឹងសុទ្ធតែជាខ្មែរទាំងអស់ទៅចុះដូចនេះជំហានបន្ទាប់យើងត្រូវតែមករៀបចំអ្វីអបានរបស់យើងឲ្យបានត្រឹមត្រូវជាមុនសិនហើយអីវ៉ាន់ដែលយើងមិនអាចយកចូលនៅក្នុងប្រទេសនេះបានមានដូចជាព្រះគម្ពីរសាសនាសិផៅនយោបាយខកបោយពើខៀវគ្រឿងតុបតែងខ្លួនឬក៏របស់ផ្សេងៗទៀតដែលគេមិនអនុញ្ញាតឲ្យយកចូលអញ្ចឹងរបស់ទាំងនោះគឺយើងមិនអាចយកចូលបានចរិតខាតវូយ៉ាងម៉េចដែរអ្នកទាំងអស់គ្នាបន្តពីបានលឺបំរាមដល់សែនជីក្បាលមីនេះតើអ្នកទាំងអស់គ្នាគួរតែទៅមុខឬក៏បក្រោយអូខេប៉ុន្តែបើសិនបើយើងជ្រុលជាសន្យាថានឹងស៊ូស្លាប់ជាមួយអ្នកគ្នាហើយតើយើងបន្តទៅមុខទៀតព្រោះថាមុនពេលដែលយើងអាចឡើងជិះយន្តហោះនេះបានពួកគេត្រូវតែឆែកទូរស័ព្ទរបស់យើងជាប្រចាំដើម្បីប្រកាសថាពួកយើងមិនមានបទចម្រៀងរូបភាពឬក៏វីដេអូណាមួយដែលពាក់ព័ន្ធជាមួយនឹងលោកគឹមចង្អុលអញ្ចឹងបើសិនបើពួកយើងមានឯកសារណាមួយដែលអាចប៉ះពាល់ដល់វប្បធម៌របស់ពួកគេត្រូវតែឲ្យយើងលុបចោលភ្លាមៗមុននឹងយើងអាចឡើងជិះយន្តហោះនេះបានអញ្ចឹងអំឡុងពេលដែលយើងជិះយន្តហោះនោះពួកគេនឹងប្រាប់ពីច្បាប់មួយចំនួនបន្ថែមទៀតដែលយើងមិនអាចធ្វើវាបាននៅក្នុងប្រទេសកូរ៉េខាងជើងហើយរឿងមួយទៀតដែលយើងគួរតែដឹងគឺថានៅក្នុងប្រទេសនេះពុំមានឆ្នាំ2022ទៀតនោះទេអញ្ចឹងគឺឆ្នាំដែលពួកគេប្រើគឺជាឆ្នាំសក្ការៈថ្មីដែលពួកគេហៅថា Chuseok 110អញ្ចឹងឆ្នាំ110គឺជាឆ្នាំកំណើតរបស់ Kim El Sung ដែលជាព្រះជាម្ចាស់របស់ពួកគេថ្មីនឹងគឺពួកគេបានគិតតាំងពីឆ្នាំ1912រហូតដល់ឥឡូវនេះគឺវាមានអាយុកាល110ឆ្នាំហើយអូខេបន្ទាប់ពីយើងបានជិះយន្តហោះមកកណ្ដាលគូតមកឥឡូវនេះយើងបានមកដល់ប្រទេសកូរ៉េខាងជើងដល់ជោគជ័យហើយចូលរួមត្រៃអផងប៉ុន្តែសូមកំទិនអខ្លាំងពេកព្រោះថានៅក្នុងប្រទេសនេះគឺយើងមិនអាចដើរលេងបានសាច់តែចិត្តឯងបាននោះទេក្រពើវេលាក្រពីកន្លែងគឺយើងត្រូវតែមានធូរកាយដើរតាមយើងក្រពីកន្លែងដែលនេះសំបីតែយើងចង់ដើរទៅសន្តានគីដល់ខ្លួនឯងក៏មិនបានដែរមួយវិញទៀតយើងមិនអាចមានសិទ្ធិនិយាយអីព្រះប្រាស់ពីមេដឹកនាំថែមទាំងមិនអាចថតរូបបានតាមចិត្តនោះទេគឺគ្រប់ពេលវេលាដែលយើងចង់ថតរូបយើងត្រូវតែសុំការអនុញ្ញាតពីធូការជាមុនសិនដែលនេះពួកគេមិនអនុញ្ញាតឲ្យយើងថតរូបដូចជារូបទាហានរូបប៉ូលីសឬក៏សារមន្ទីរហើយសំបីតែអ្នកថតរូបអ្នកក្រីក្រក៏មិនបានដែរហើយបើសិនបើយើងដឹងហើយយើងនៅតែបំពេញច្បាប់របស់ពួកគេចូលបស្នារបស់ពួកយើងគឺមិនសូវស្រួលប៉ុន្មានទេអូខេយ៉ាងម៉េចដែរអ្នកទាំងអស់គ្នាបន្តពីបានដើរលេងមកជុំនឹងសុខសប្បាយយ៉ាងណាហើយតែប៉ុណ្ណឹងគឺមិនទាន់អស់ទេព្រោះយើងត្រូវតែចាំថាដំណើរកំសាន្តក្នុងប្រទេសកូរ៉េខាងជើងនេះគឺវាប្រៀបបានដូចជាគូអញ្ចឹងព្រោះថាបើតាមឲ្យមានស្មានប្រជាជននៅក្នុងប្រទេសនេះប្រមាណជា 90% គឺជាអ្នកក្រស៊ីអត់ស៊ីឃ្លានគ្មានសេរីភាពគ្មានអ៊ីនធឺណិតគ្មាន Facebook Technology គ្មានទំនាក់ទំនងជាមួយនឹងពិភពលោកខាងក្រៅបើនិយាយទៅគឺប្រទេសមួយនេះគឺជាប្រទេសដែលឯកោបំផុតនៅក្នុងលោកនេះហើយមកដល់ពេលនេះប្រហែលជាមានគ្នាយើងខ្លះចង់សុំផ្ទះមុនហើយព្រោះថាមិនចេះនោះទេប៉ុន្តែចាប់សិនកុំទិនតាចូលគ្នាអីព្រោះថានៅមានរឿងសម្បាយសម្បាយច្រើនទៀតដែលនេះប្រជាជននៅក្នុងប្រទេសនេះទាំងមូលគឺពោពេញទៅដោយការសម្ដែងទាំងអស់អញ្ចឹងបើសិនបើយើងមិនចង់ចូលគុកទេសូមមេត្តាកុំនិយាយទៅកាន់ប្រជាជនកូរ៉េឲ្យសោះហើយសូមបីតែម្នាក់ក៏មិនអាចនិយាយបានដែរហើយបើសិនបើពួកយើងព្យាយាមនិយាយទាក់ទងទៅកាន់ពួកគេនោះលោកគឹមចង្អុលនឹងចាត់ប្រកាន់ថាពួកយើងគឺជាចោរកម្មទៀតតែនេះអត់មានចង់បញ្ជាក់ឲ្យកាន់តែច្បាស់មួយទៀតហើយប្រសិនបើយើងដើរទៅឃើញវិជាជនកូរ៉េខ្លះព្យាយាមនិយាយទាក់ទងទៅកាន់ភ្ញៀវបរទេសបែប friendly អីអញ្ចឹងណាហើយសូមកុំជឿព្រោះថាពួកគេព្យាយាមសម្ដែងតែប៉ុណ្ណោះអញ្ចឹងបើនិយាយរួមទៅពួកគេប្រៀបបានដូចជាទូកុនអញ្ចឹងដែលព្យាយាមសម្ដែងឲ្យយើងមើលអញ្ចឹងពួកយើងក៏ត្រូវតែសម្ដែងជាទូរងផងដែរមួយវិញទៀតប្រសិនបើយើងបានដើរឆ្លងកាត់មកដល់កន្លែងនេះហើយសូមកុំភ្លេចទិញផ្កា2 3បាច់មកផងដើម្បីជាការគោរពដល់ព្រះជាម្ចាស់របស់ពួកគេអូខេបន្ទាប់ពីយើងបានដើរលេងកំសាន្តមកហត់នេះហើយតើឃ្លាននៅតើយើងទៅរកអីញ៉ាំវិញម្ដងតើជាស្ដែងម្ហូបដែលយើងត្រូវញ៉ាំឬក៏ម្ហូបដែលយើងត្រូវតែទិញគឺមិនចេះតែទិញបានសាច់តែចិត្តនោះទេហើយយើងក៏គ្មានជម្រើសច្រើននោះដែរយើងអាចទិញបានតែម្ហូបណាដែលគេឲ្យញ៉ាំតែប៉ុណ្ណោះហើយបើសិនបើយើងចូលខុសហាងដែលជាហាងមិនមែនសម្រាប់ភ្ញៀវបរទេសពេលនោះជីវិតរបស់យើងគឺមិនសូវជាមានតម្លៃប៉ុន្មាននោះទេអញ្ចឹងនៅក្នុងប្រទេសកូរ៉េខាងជើងគឺគេបានបែងចែកយ៉ាងច្បាស់រវាងហាងសម្រាប់ភ្ញៀវបរទេសផ្សេងនិងហាងភ្ញៀវក្នុងស្រុកផ្សេងហើយយើងគ្មានសិទ្ធិទៅទិញម្ហូបតែប្រេះប្រដាសតាមចិត្តរបស់យើងនោះទេ
ដែលនេះសំបីតែម្ហូបដែលគេដាក់លក់នៅតាមផ្លូវក៏មិនសូវមានច្រើននោះដែរសំបីតែម៉ូតូឡាននៅក្នុងទីក្រុងនេះក៏មិនសូវមានច្រើននោះដែរដែលនេះក៏ដោយសារតែប្រជាពលរដ្ឋនៅក្នុងប្រទេសនេះគឺពិតជាក្រខ្លាំងមែនទែនតែពួកគេគ្មានសមត្ថភាពទិញរបស់របរទាំងនោះហើយបន្ទាប់ពីយើងបានដើរលេងពេញមួយថ្ងៃដែលពោពេញទៅដោយ depression ក៏ដូចជាការធុញថប់តប្រមល់ក្នុងចិត្តនោះម្ដងនេះដល់ពេលវេលាដែលយើងត្រឡប់ទៅរកបនដេនៅក្នុងសន្តាគារវិញម្ដងអញ្ចឹងរាល់សកម្មភាពរបស់យើងទាំងប្រមាណគឺត្រូវសមាមិត្តរបស់យើងនឹងគឺតាមដានយើងគ្រប់ពេលវេលាមិនថាពួកយើងចង់ធ្វើអ្វីនោះទេគឺពួកគេអាចដឹងពីសកម្មភាពរបស់យើងទាំងអស់ក៏ដោយសារតែពួកគេបានលួចដាក់ប្រព័ន្ធស្ដាប់នៅក្នុងបន្ទប់របស់ពួកយើងដែលនេះសំបីតែយើងចង់ចេញដើរលេងនៅក្រៅបន្ទប់ក៏យើងត្រូវតំណឹមធូរកាយទៅជាមួយដែរអញ្ចឹងមកដល់ពេលនេះប្រហែលជាមានគ្នាយើងមួយចំនួនបានឆ្លៃធូរថាពិបាកក្នុងការរស់នៅណាចង់ត្រឡប់ទៅផ្ទះវិញប៉ុន្តែចុះសិននេះយើងសុំសម្រាកតែមួយយប់ទេព្រោះស្អែកឡើងយើងនឹងអាចត្រឡប់ទៅផ្ទះវិញបានហើយអញ្ចឹងឥឡូវនេះអ្នកទាំងអស់គ្នាត្រូវតែតបអារម្មណ៍មួយនឹងព្រោះថាយើងនឹងតាមចិត្តជាមួយនឹងភ្លើងអគ្គិសនីមួយទៀតគឺគ្រប់ពេលចរន្តអគ្គិសនីគឺដាច់បើកដាច់បើកដូចជារោងល្ខោនអញ្ចឹងអញ្ចឹងសូមទ្រាំដេកតាមយប់នេះទៅស្អែកឡើងយើងនឹងបានត្រឡប់ទៅវិញហើយអូខេទិសស្អែកឡើងដល់ពេលវេលាយើងអាចត្រឡប់ទៅផ្ទះវិញបានហើយបន្ទាប់ពីបានដើរលេងកំសាន្តពេញមួយថ្ងៃអញ្ចឹងមកដល់ពេលនេះគឺពួកយើងមិនទាន់អស់កម្មនោះទេនៅសល់រឿងមួយទៀតមុននឹងយើងបានចាក់ចែងឡើងយន្តហោះទៅប្រទេសកម្ពុជាវិញខាងទាហាននឹងមកឆែកទូរស័ព្ទឆែកកុំព្យូទ័ររបស់យើងជាមុនសិនប៉ះសិនបើពួកយើងបានថតរូបឬក៏វីដេអូណាដែលប៉ះពាល់ដល់ខាងរដ្ឋាភិបាលរបស់ពួកគេនឹងបញ្ជាឲ្យលុបចោលភ្លាមៗតែម្ដងហើយបន្ទាប់ពីពួកគេបានឆែកឆេរទូរស័ព្ទរបស់ពួកយើងអស់ហើយជាចុងក្រោយនេះគឺពួកយើងមានសវត្ថិភាពហើយអូខេគឺយើងអាចជិះយន្តហោះត្រឡប់មកកាន់កម្ពុជាវិញហើយចង់និយាយចុងក្រោយនេះអត់មានចង់សុភាអ្នកទាំងអស់គ្នាបន្តិចបន្តពីបានដើរលេងកំសាន្តពេញមួយថ្ងៃនៅក្នុងប្រទេសកូរ៉េខាងជើងតើអ្នកទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាយល់យ៉ាងណាដែរតើសប្បាយអត់ហើយបើសិនបើមានឱកាសចង់ទៅលេងទៀតអត់ប៉ុន្តែអត់មានសូមផ្ដាំថាយល់ល្អកុំទៅអីវាល្អជាងព្រោះថាប្រទេសកូរ៉េខាងជើងនេះគឺវាប្រៀបបានដូចជាគុកគ្មានជញ្ជាំងអញ្ចឹងវាពិបាកក្នុងការរស់នៅមែនទែនហើយដោយអ្វីដែលយើងបានដឹងអញ្ចឹងគឺនៅក្នុងប្រទេសនេះគឺកម្រមានអ្នកដោះបោះពួនណាអញ្ចឹងមានតែលោកគឹមចង្អុលតែម្នាក់ទេដែលកើតមានក្បាលពោះអញ្ចឹងយើងអាចបញ្ជាក់បានថាប្រទេសមួយនេះគឺសម្បូរទៅដោយអ្នកក្រដែលពលរដ្ឋទាំងអស់គឺស៊ីអត់ស៊ីឃ្លីនខ្លាំងមែនទែនអញ្ចឹងចំពោះចំណាប់អារម្មណ៍របស់អ៊ីមិនផ្ទាល់គឺអ៊ីមិនពិតជាអនុជាប្រដ្ឋក្នុងប្រទេសកូរ៉េខាងជើងមែនទែនដែលពួកគាត់រស់នៅដល់ពិបាកខ្លាំងមែនទែនអញ្ចឹងអ៊ីមិនសង្ឃឹមថានៅថ្ងៃខាងមុខប្រជាជននៅក្នុងប្រទេសកូរ៉េខាងជើងទាំងអស់គឺអាចមានសេរីភាពដោយកូរ៉េខាងត្បូងដែលជាបងប្អូនបង្កើតនឹងគ្នាអូខេអ្នកទាំងអស់គ្នាអត់មានតែប៉ុណ្្នឹងឯងសង្ឃឹមថាអ្នកទាំងអស់គ្នាជួយចិត្តហើយយើងជួបគ្នានៅវីដេអូជាបន្តបន្ទាប់ទៀតគួរបាយ